ខេត្តកោះកុងជាខេត្តមួយរបស់កម្ពុជាមានចម្ងាយផ្លូវប្រមាណជាង290គីឡូម៉ែត្រពីរាជធានីភ្នំពេញខេត្តភៀតនិរដីមួយនេះត្រូវបានចាត់ទុកជាគោលដៅទេសចរធម្មជាតិដ៏ទាក់ទាញមួយនៃព្រះរាជាណាចក្រកម្ពុជាក៏ព្រោះតែខេត្តនេះសម្បូរទៅដោយសម្បត្តិធម្មជាតិជាច្រើនដូចជាប្រជុំកោះនិងឆ្នេរជួរភ្នំដែលគ្របដណ្ដប់នៃព្រៃឈើសត្វព្រៃជ្រោះជ្រោងច្រឡងដងអូរជាច្រើនការបើកប្រទេសឡើងវិញដោយប្រុងប្រយ័ត្នគណៈបុរដ្ឋកម្ពុជាទទួលបានវ៉ាក់សាំងស្ទើរ 100% នៃគោលដៅហើយនោះខេត្តកោះកុងដែលមានសក្តានុពលទេសចរខ្ពស់បានត្រៀមខ្លួនដើម្បីផ្តល់សេវាកម្មទេសចរដោយស្របនឹងបរិបទថ្មីនេះលោកសុកចាន់គ្រីស្ណាប្រធានមន្ទីរទេសចរខេត្តកោះកុងបញ្ជាក់ឲ្យដឹងថាមន្ទីររបស់លោកបានធ្វើការងារយ៉ាងល្អជាមួយអ្នកពាក់ព័ន្ធពិសេសប្រតិបត្តិការទេសចរដោយផ្សព្វផ្សាយឲ្យមានការចូលរួមអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធានការការពារទាំងឡាយស្របតាមការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 វិធានការនោះមាន3សំខាន់សំខាន់គឺទី1វិធានការសុវត្ថិភាពសម្រាប់សេវាកម្មស្នាក់នៅដូចជា Resort សណ្ឋាគារនិងផ្ទះសំណាក់ទី2វិធានសុវត្ថិភាពទេសចរសម្រាប់ភោជនីយដ្ឋាននិងអាហារដ្ឋាននិងទី3វិធានសុវត្ថិភាពទេសចរសម្រាប់រមណីយដ្ឋានទេសចររីសតនៃកំកាំងជាកន្លែងកំសាន្តមួយបង្កើតមកជាយូរមកហើយដែរស្ថិតនៅចម្ងាយ25គីឡូម៉ែត្រពីចំណុចផ្លូវបបែកស្រែអំបិលកោះកុងតាមបណ្ដោយផ្លូវជាតិលេខ48ក្នុងស្រុកស្រែអំបិលខេត្តកោះកុងដោយចាប់ផ្ដើមផ្ដល់សេវាកម្មជូនភ្ញៀវទេសចរឡើងវិញតាមបែបកន្លងថ្មីនៅលើផ្ទៃដីប្រមាណ8ហិកតារីសតឆ្នេរកោះកាងស្ថិតនៅទីតាំងដែលមានលក្ខណៈស្និទ្ធធម្មជាតិស្ថាបនិករីសតឆ្នេរកោះកាងអង្គថាដំបូងឡើយរមណីយដ្ឋានបានបើកជាលក្ខណៈគ្រួសារជាយូរមកហើយដែរនៅតំបន់នេះកាលពីមានភ្ញៀវទេសចរតិចតួចដែលស្គាល់ហើយមកលេងកំសាន្តដោយរស់នៅក្រោមដំបូលនៃសុខសន្តិភាពក្រោមការដឹកនាំដ៏ឆ្លៀវវៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនទើបលោកមានឱកាសនៅលទ្ធភាពបង្កើតឲ្យទៅជារមណីយដ្ឋានពេញលេញរយៈពេល2ឆ្នាំកន្លងមកប៉ុណ្ណោះតែសារតែលោកយល់ឃើញថាតំបន់នេះមានលក្ខណៈអំណោយផលពីធម្មជាតិដែលមានផាសុកភាពសុវត្ថិភាពទីដីធំទូលាយខ្យល់អាកាសបរិសុទ្ធសម្រាប់ទាក់ទាញភ្ញៀវទេសចរមកកំសាន្តផងដែរតបទៅតាមវិធានការ3កុំ3ការពេលរបស់រាជរដ្ឋាភិបាលរីសតយើងខ្ញុំបានប្រកាន់នៅគោលចំហគឺការពាក់ម៉ាស់ជាប្រចាំទាំងបុគ្គលិកនិងភ្ញៀវចេញចូលការស្កេនគឺនៅពេលដែលភ្ញៀវគាត់មកដល់ទីតាំងហ្នឹងគឺយើងស្កេនជាប្រចាំបាទមុននឹងឲ្យគាត់ចូលសម្រាកឬក៏ចូលកំសាន្តនៅក្នុងទីនេះនឹងមានឧបករណ៍ផ្សេងៗដូចជាម៉ាស៊ីនបាញ់កម្ដៅដែលយើងបាញ់តាមបន្ទប់នៅពេលដែលភ្ញៀវមុននឹងគាត់ចូលសម្រាកស្នាក់នៅហ្នឹងឬក៏តាមកញ្ចក់ដែលនៅដាច់ដោយឡែកពីគ្នានៅក្នុងសម័យ COVID នេះរីសតខាងបងបានផ្ដល់ជូនការបញ្ចុះតម្លៃផ្សេងៗឲ្យភ្ញៀវដូចជាការស្នាក់នៅម្ហូបអាហាររួមទាំងការកំសាន្តនានាហើយចំពោះការផ្នែកសវត្ថភាពវិញគឺខាងបងបានបំពាក់កាមេរ៉ាសវត្ថភាពនៅពីសពេញផ្ទៃដីនៃរីសតឆ្នេរកោងកាងនេះដោយធានាមិនឲ្យមានការបាត់បង់នៅវត្ថុមានតម្លៃរបស់ភ្ញៀវផ្សេងក្រៅពីទំនុកចិត្តខ្ពស់ដែលអ្នកទេសចរអាចទទួលបានតាមរយៈការអនុវត្តវិធានការការពាររបស់បុគ្គលិកនិងអ្នកបម្រើការក្នុងរីសតអ្នកទេសចរក៏អាចសម្រាកលំហែកាយរីករាយនឹងធម្មជាតិដែលហ៊ុំព័ទ្ធទៅដោយជួរភ្នំព្រៃឈើកោះកាងឆ្នេរសមុទ្រស្រស់ស្អាតគួរជាទីទាក់ទាញផងដែរនេះជាការកំសាន្តមួយទៀតដែលអ្នកទេសចរអាចរកបាននៅរីសតឆ្នេរកោះកាងក្រៅពីផ្ដល់ជូនកន្លែងស្នាក់នៅដែលមានបឹងកាឡូជាច្រើនជម្រើសរីសតឆ្នេរកោះកាងក៏បានរៀបចំឲ្យមានការកំសាន្តជិះម៉ូតូទឹកទូកកាយ៉ាក់និងការកំសាន្តផ្សេងៗទៀតផងដែរក្រៅពីសេវាស្នាក់នៅរីសតខាងបងមានសេវាកម្មជាច្រើនទៀតដូចជាការជិះម៉ូតូទឹកដែលមានច្រើនម៉ូតូទឹកសម្រាប់ជួលដូចជាការ
បោះតង់ផ្សេងផ្សេងនៅពេលថ្ងៃលិចនិងការជួលកញ្ចក់ដែលអង្គុយដាច់ដាច់ពីគ្នាជាដើមទិសដៅខាងមុខគឺបងអូនចង់ឲ្យរីសតនេះខ្ល้ายជារីសតមួយដែលវាមានលក្ខណៈជាស្តង់ដានិងអាចជួយឲ្យភ្ញៀវទេសចរមកលេងទីរួមខេត្តនេះឲ្យកាន់តែច្រើនបាទបាទហើយនឹងអាចឲ្យផ្ដល់ជាការងារឲ្យប្រជាពលរដ្ឋដែលនៅរស់នៅក្នុងស្រុកក្នុងខេត្តនេះសំណពររបស់ខ្ញុំគឺសូមឲ្យភ្ញៀវអនុវត្តនៅវិធានការ3កុំ3ការពាររបស់ប្រមុខរាជរដ្ឋាភិបាលនិងជួយនាំគ្នាបោះចោលសំរាមចូលទៅក្នុងធុងសំរាមដើម្បីឲ្យឆ្នេរយើងស្អាតទាំងអស់គ្នាអ្នកទេសចរអាចចំណាយពេលកំសាន្តដោយទទួលបានបទពិសោធន៍ពីរក្នុងពេលតែមួយនោះគឺការជិះម៉ូតូទឹកតាមឆ្នេរសមុទ្រដ៏វែងអន្លាយដាច់ក្រទុយភ្នែកនិងរីករាយជាមួយទេសភាពដែលមានព្រៃកោងកាងទៀតផងក្រៅពីការកំសាន្តអាហារឆ្ងាញ់ក៏ជាគោលដៅសម្រាប់អ្នកទេសចរផងដែរនៅទីនេះអ្នកទេសចរអាចរីករាយរកបាននៅអាហារច្រើនប្រភេទទាំងអាហារបែបខ្មែរនិងបរទេសពិសេសមានអនាម័យខ្ពស់បទបានបើកបម្រើភ្ញៀវទេសចរហើយក្តីរីសតឆ្នេរកោងកាងក៏នឹងមានគម្រោងអភិវឌ្ឍខ្លួនដោយបន្តការសាងសង់ក៏ដូចជាការឆ្នៃបន្ថែមដើម្បីឲ្យការផ្តល់សេវាកម្មទេសចរជូនភ្ញៀវកាន់តែល្អប្រសើរឡើងនិងសម្បូរបែបគួរជម្រាបផងដែរថាតំបន់ទេសចរធម្មជាតិជាច្រើនដែលទាក់ទាញភ្ញៀវទេសចរនៅក្នុងខេត្តកោះកុងដូចជារមណីយដ្ឋានព្រៃកោងកាងពីមក្រសោបប្រជុំកោះក្នុងស្រុកគិរីសាគរឆ្នេរកោះកង្ក្រៅនិងតំបន់អេកូទេសចរជីផាតដែលអ្នកទេសចរធ្លាប់បានស្គាល់ច្បាស់ហើយនោះក៏នៅមានតំបន់អភិវឌ្ឍជាទីក្រុងដ៏ទាក់ទាញធំមួយនាពេលអនាគតដែលពេលនេះកំពុងតែស្ថាបនាប្រលានយន្តហោះអន្តរជាតិអគារពាណិជ្ជកម្មសណ្ឋាគារភោជនីយដ្ឋានរីសតនិងបឹងកាឡូជាដើមដែលអ្នកទេសចរមិនសូវបានស្គាល់នោះគឺក្រុងដារ៉ាសាគរនឹងដំណើរការនាពេលឆាប់ៗខាងមុខនេះ